dương rọt máu miền B C D F G H J K L M N P Q សួស្តីបងប្អូនសិក្សានិស្សិតទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងរៀបចំវីដេអូថ្មីសម្រាប់បងប្អូនដែលមិនទាន់ចេះសោះហើយនឹងបងប្អូនដែលបានចេះខ្លះបាទអញ្ចឹងវីដេអូដែលខ្ញុំធ្វើបន្តទៅខាងមុខនេះគឺធ្វើសម្រាប់បងប្អូនបាទទាំងអស់គ្នាដើម្បីសិក្សាពីតូចទៅធំបាទអញ្ចឹងថ្ងៃនេះមុននឹងយើងចូលទៅដល់មេរៀនរបស់យើងជាដំបូងយើងត្រូវស្គាល់អក្ខរក្រមបាទអញ្ចឹងអក្ខរក្រមគឺជាអ្វីបងប្អូនបាទអក្ខរក្រមគឺយើងសំដៅទៅលើអក្សរបាទអក្សរអញ្ចឹងតើអក្ខរក្រមនៅក្នុងភាសាអង់គ្លេសមានប្រមាណទូអ្វីខ្លះបាទអញ្ចឹងប្រហែលជាបងប្អូនបានដឹងខ្លះហើយឬក៏បានដឹងយ៉ាងច្បាស់ហើយអំពីអក្ខរក្រមនៅក្នុងភាសាអង់គ្លេសមានប្រមាណទូនោះបាទចឹងនៅក្នុងភាសាអង់គ្លេសរបស់យើងមានអក្ខរក្រមចំនួន26ទូបាទចឹងមាន A B C D E F G H I J K L M N O P Q R S T U V W X Y Z បាទអញ្ចឹងនៅក្នុងភាសាអង់គ្លេសជនជាតិអង់គ្លេសគេអានថា Z ភាសាអាមេរិកអានថា Z អញ្ចឹងភាសាអង់គ្លេសយើងមិនអាចកាច់តង់ឲ្យបានច្បាស់ដូចជនជាតិដើមរបស់គេនោះទេបាទប៉ុន្តែយ៉ាងហោចណាស់ក៏យើងបាន60ទៅ 70% នៃការអាននៅភាសាអង់គ្លេសបើយើងឲ្យត្រូវទៅតាមស្តង់ដាររបស់គេគឺមិនអាចទេបងប្អូនបាទដូចតែជាភាសាខ្មែររបស់យើងនៅតំបន់ខ្លះអានខុសគ្នាបន្តិចមិនថាសូរសំឡេងខុសគ្នាបាទអញ្ចឹងមិនខុសអ្វីពីភាសាអង់គ្លេសនោះទេបាទអញ្ចឹងខ្ញុំសូមឲ្យតែបងប្អូនបានយល់អំពីការសិក្សានៅភាសាអង់គ្លេសបាទដោយយើងមិនអាចទៅធ្វើតុងសុបគ្រប់បែបយ៉ាងឲ្យតាមទៅនឹងភាសារបស់គេបាននោះទេបាទអញ្ចឹងបងប្អូនសិក្សានុសាសន៍ធ្វើទៅតាមសមត្ថភាពនិងលទ្ធភាពដែលបងប្អូនអាចធ្វើទៅបានបាទអញ្ចឹងនៅក្នុងអក្ខរក្រមភាសាអង់គ្លេសរបស់យើងមាន26ទូគឺពី A ដល់ Z បាទអញ្ចឹងយើងបន្តទៅសំណួរទៀតសំណួរបន្ថែមគឺតើព្យញ្ជនៈនៅក្នុងភាសាអង់គ្លេសមានប៉ុន្មានទូបាទអញ្ចឹងមិញយើងសួរអំពីអក្ខរក្រមអញ្ចឹងអក្ខរក្រមបានន័យថាសំដៅទៅលើទាំងស្រៈទាំងព្យញ្ជនៈបាទអញ្ចឹងមកដល់ពេលនេះគឺគេសួរអំពីព្យញ្ជនៈតើព្យញ្ជនៈនៅក្នុងភាសាអង់គ្លេសមានប៉ុន្មានទូអ្វីខ្លះសំណួរទី3បន្តទៀតគឺតើស្រៈនៅក្នុងភាសាអង់គ្លេសមានប៉ុន្មានទូអ្វីខ្លះបាទអញ្ចឹងយើងមានពី A ទៅដល់ Z បាទ
ចឹងជនជាអ្នកនៅក្នុងភាសាអង់គ្លេសយើងមានប្រមាណយើងរាប់មកមាន B C D F G H J K L M N P Q R S T V W X Y Z យើងជនជាអ្នកនៅក្នុងភាសាអង់គ្លេសមាន21ទូស្រៈមាន5ទូមាន A E I O U បាទអញ្ចឹងជនជាអ្នកមាន21ស្រៈមាន5បាទអញ្ចឹងសរុបទាំងអស់អក្ខរក្រមនៃភាសាអង់គ្លេសមាន26ទូបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមslash ទៅត្រឹមនេះសិននៅភាគបន្តទៀតយើងនឹងទៅសិក្សាជាបន្តទៀតបាទសូមអរគុណនិងសូមគោរពលា